កណាមានសំណួរពាក់ព័ន្ធនឹងសិល5ម្ចាស់គ្រូសិក្ខាបទ5កណាដឹងទាំងអស់ប៉ុន្តែនិយាយរឿងសម្រាប់សัตว์ហ្នឹងកណាដូចពិបាកមិនដែលស្លាប់មន់ស្លាប់អីទេព្រោះនៅផ្ទះចង់ម៉ែអ៊ូជេបចោមិនក៏មិនអាកមន់ណាកណាហ្នឹងនិយាយថាមន់ហ្នឹងខ្ញុំអត់ហូបទេហើយពីណាគេធ្វើអីស្លោបានឲ្យហើយអត់ឲ្យខ្ញុំប៉ះពាល់ឲ្យខ្ញុំអត់មានខឹងអីទេប៉ុន្តែដល់ម្ដងករីកាឡាតវាច្រើនអញ្ចឹងបបាបាទទុនមួយកាឡាតដល់អត់ស្លាប់កាឡាតមានកាឡាតច្រើនតោងច្រើនតោងនឹងធ្វើម៉េចហើយមួយទៀតរឿងស្នេហាយុវវ័យដោយថាយើងកណារៀនអភិធម្មខ្លះខ្លះដែរដឹងថារាល់អារម្មណ៍ដែលនឹករលឹកហ្នឹងវាជាអកុសលដល់ពេលពងអានឹកសង្សារទៅវាដូចខ្ទាស់ដូចខ្ទាស់ដូចថាសតិតន់ដឹងអញ្ចឹងទៅដូចថាឥឡូវអកុសលកើតឡើងទៀតដល់អញ្ចឹងមានស្នេហាដូចស្មើមានបាបដែរហើយមិនដឹងថាតើមានស្នេហាបៀបម៉េចដើម្បីឲ្យចម្រើនកុសលឡើងហើយអកុសលហ្នឹងវាកាត់ប្រថុយរឿងសត្វល្អិតហ្នឹងពិបាកកិច្ចមែនប៉ុន្តែបើសិនយើងបន្ថែមអនាម័យបន្តិចយើងអាចកាត់បន្ថយដែរសារីបសារើសាក្លីនមែនទេហ្នឹងហើយពួកវាចូលចិត្តណាកន្លែងឧបមុខហ្នឹងតែវាមេស៊ីដូចថាវាអញ្ញាញ៉ៃហ្នឹងវាចូលចិត្តនៅកាឡាតអីអីតែវាយើងអាសាក្លីនអាសាសម្អាតសម្អាតឲ្យស្អាតហើយយើងស្ព្រេអីខ្លះការពារវាមុនកុំចាំបាច់ដល់វាម៉ោយបាន់បាញ់វាងាប់តែហ្មងតែនឹងមានវិធីគឺថាយើងក្លីនឲ្យស្អាតទៅយើងស្ព្រេទៅអាក្លិនថ្នាំហ្នឹងមិនឲ្យវាមកទេណានឹងយើងប្រើវិធីការពារមិនមែនជាវិធីសម្លាប់ទេហ្នឹងហើយហើយរឿងវិធីស្នេហាកុំកើតកុំឲ្យកើតអកុសលនោះគឺយើងមានវិធីបង្កើតចិត្តសង្គ្រោះឲ្យច្រើនជាងចិត្តជពៈឧទាហរណ៍យើងស្រឡាញ់នរណាម្នាក់អញ្ចឹងយើងគិតពីការកសាងគ្រួសារមួយជាជាងអាស្វីតអាស្វីតហ្នឹងគង់តលែងស្វីតទេហ្នឹងហើយព្រោះអាតម្រូវការរបស់ចិត្តលោភៈហ្នឹងវាតែងប្រាថ្នារបស់ថ្មីរហូតកុំជឿវាថាបានចេះយើងអស់ចិត្តបានចុះអស់ចិត្តអត់ទេប៉ុន្តែបើយើងបង្កើននៅសង្កហៈធោវិញការអនុគ្រោះមានការអាណិតអសូរអីមកជំនួសវិញការសង្គ្រោះគ្នាវិញអានឹងគ្រាន់តែកាត់បន្ថយអកុសលហើយវាអាចកើតជាកុសលទៀតការអនុគ្រោះឧទាហរណ៍ថាអាចថា understanding love បើនិយាយចឹងដូចឯងនឹងមានធ្លាប់តែបញ្ចោលហ្នឹងឯងណែប៉ិនក្រាន់ថាធម៌ហ្នឹងយើងសិក្សាទៅយើងឃើញថាបើមានការអនុគ្រោះឲ្យច្រើនជាងចិត្តជពៈវាអាចកើតជាមង្គលហ្នឹងឯងគឺមានការផ្ដល់ឲ្យច្រើនជាងការទាមទារកាលណាយើងផ្ដល់ឲ្យយើងជាអ្នកលីមីត
តែបើយើងទៀមទាយើងមិនអាចលីមីតបានទេដូចសុំលុយចឹងយើងឲ្យគេយើងឲ្យប្រហែលយើងអ្នកកំណត់តែបើយើងសុំពីគេគេជាអ្នកកំណត់មែនទេហើយបើយើងព្រមទទួលយកនៅអ្វីដែលគេផ្ដល់ឲ្យបានប៉ុណ្ណាយកប៉ុណ្ណឹងហើយយើងគិតពីការផ្ដល់ឲ្យបានច្រើនជាងយើងវាអត់ខូចចិត្តចា៎ការផ្ដល់ឲ្យមិនចេះខូចចិត្តទេតែការទានទាទៅខូចចិត្តហ្នឹងហើយដូចអាសម្ដែងធម៌ដបងអញ្ចឹងវិធីសាស្ត្រដែលអាបញ្យលពធដបងមានការបំភ័យថានិយាយដូចអាអញ្ចឹងមិនអាចមានអ្នកស្ដាប់ទេចេញដបងណាព្រោះទល់តែធ្វើតាមគេតាមឯងឧទាហរណ៍ថាធ្វើវត្តក៏ដោយតើអត់ស្រែកស្រោចទឹកអត់សូត្រមន្តអត់ស្អីស្អីអញ្ចឹងគ្មានមនុស្សទៅតែអាត្មាឃើញថាការធ្វើទាំងអស់ហ្នឹងវាអត់ត្រូវអញ្ចឹងអាត្មាតាំងចិត្តថាបើយើងរួចផ្លូវត្រូវឃើញហើយយើងអ្នកចែកឲ្យគេបើគេមិនយល់អាត្មាមានអីខាតវាលែងតែអាត្មាចង់បានអីពីគេណាបើអាត្មាចង់បានអីពីគេអាត្មាមានពេលខកចិត្តតែបើអាត្មាគិតថាអាត្មានឹងឲ្យគេតាំងចិត្តដល់ប៉ុណ្ណេះថាបើកកន្លែងនឹងមួយហើយបើមនុស្សមិនមកស្ដាប់ដល់ម៉ោងទេសនាឲ្យខ្មោចស្ដាប់តាំងចិត្តចឹងទៀតដាក់បេក្រូឲ្យឮឮពីណាមិនមកស្ដាប់ទេឲ្យខ្មោចស្ដាប់ម្ដងយ៉ាប់ឲ្យយ៉ាប់ហ្នឹងហើយអញ្ចឹងយើងមានតែការផ្ដល់ឲ្យអញ្ចឹងការផ្ដល់ឲ្យមិនងាយកើតទុកហើយកើតកុសលទៀតYour problem is mine ហ្នឹងហើយនៅក្នុងក្រុមគ្រួសារដូចគ្នាចឹងដែរមនុស្សមានការផ្ដល់ឲ្យមិនសូវចេះកាត់ទុកឲ្យតែងតែមានខ្លួនឯងជាទីពឹងមនុស្សដែលមិនសង្ឃឹមប្រយោជន៍ពីគ្រួសារមនុស្សនឹងច្រើនតែខ្លាំងហើយបើមនុស្សណាកើតមកចង់បានតែប្រយោជន៍ពីគ្រួសារសង្ឃឹមគេមរតកចុះឡើងចុះឡើងអត់ខ្លាំងទេមនុស្សហ្នឹងហ្នឹងហើយព្រោះមនុស្សយើងមុននឹងផ្ដល់ឲ្យអ្វីទៅគេបានវាទៅលើវិមានខាងក្នុងរបស់យើងដូចគ្នានេះដែរដៃគូជីវិតដូចគ្នាផ្ដល់ឲ្យច្រើនជាងការទៀមទាអញ្ចឹងហ្នឹងហើយចុះបើគេមិនយល់ទុកខ្លួនឯងទៅមែនទេអីខ្ញុំខំធ្វើល្អប៉ុណ្ណឹងហើយអាល្អហ្នឹងហើយអញ្ចឹងมันមានក្មេងម្នាក់ក្មេងស្រីម្នាក់គាត់កោតទុកខ្លាំងមែនតើគាត់បែកស្នេហាគាត់ណាណាមកសួរអាត្មាអញ្ចឹងទៅគាត់រៀបរាប់ថាគាត់ធ្វើតែល្អគាត់ធ្វើតែល្អមើលល្អរបស់ប្អូននឹងល្អមិនគាត់ថាល្អគាត់ធ្វើតែបន់សំបីទៅវត្តគាត់បន់ឲ្យបន់មិនមែនបន់តែខាងគាត់ទេបន់ទាំងចដូនចតាខាងប្រុសនឹងទៀតសុំមិនថាសុំកុំឲ្យគាត់នឹងខូចពេកហើយនឹងគាត់ច្រឡំតែគាត់ធ្វើបន់មើលអ្នករៀនអវិធម្មខ្លះអាតុងវសុំបន់អញ្ចឹងជាបន់ឬក៏ជាអកុសលជាអកុសលតាធ្វើផ្សេងចង់បានផ្សេងដាំក្រូចចង់បានដូងវាទៅរួចទេអត់ទេខ្មោចចរុនចតាគ្មានមកខ្វល់ឬប្តីពូនឯងនឹងទេម៉ែអូននៅរស់ផងជួនកាលនិយាយយើងមិនបានចូលមុំទៅជាខ្មោចមែនអត់ហ្នឹងហើយចឹងក្តីស្រឡាញ់ជាប់ជំពាក់វាអត់មានមួយណាជាកុសលទេប៉ុន្តែបើប្អូនរលឹកឃើញដឹងថានឹងជាអកុសលទួរលឹកនឹងហើយជាកុសលហ្នឹងហើយរលឹកឃើញអានឹង
អាចដូរចំនួនដោយការសង្គ្រោះវិញនឹងទៅជាល្អវិញហើយចំណងហ្នឹងអាចល្អជាងអាស្វីតហ្នឹងទៀតមិត្តភក្តិអាត្មាមួយអញ្ចឹងបានអាត្មារៀងខុសបន្តិចបើមានប្រពន្ធសិនចាំមកបួសឲ្យទេប្រាប់អញ្ចឹងដល់ឡើយអត់មានអាបត្តិពិសោធន៍ផ្ទាល់អញ្ចឹងវារៀងវាមិនអីទេខាងអ្នកស្ដាប់មិនសូវទុកចិត្តទេម៉ាតែវាអត់មានប័ណ្ណពិសោធន៍ផ្ទាល់ប៉ុន្តែបងអូនចដូនមួយអាត្មាមួយគេប្រាប់ដែរលោកបងមិនបាច់ប័ណ្ណពិសោធន៍ផ្ទាល់ទេរឿងខ្លះឧទាហរណ៍ថាបរៀនពីឆ្នាំពុលអញ្ចឹងបាច់ទៅផឹកឲ្យពុលសិនចាំបរៀនគេនេះនឹងប៉ុណ្្នឹងមិនដែរបងសាធុ